គ្រប់ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាវិធីមង្គលការរបស់កញ្ញាធីសវណ្ណថានៅតំបន់អរ៉ែងគឺរៀបចំបាយតុកចំនួនភ្ញៀវត្រឹមតែ11តុកតែប៉ុណ្ណោះបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបហើយបាទថ្ងៃនេះគឺជាថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2019ហើយក៏ជាថ្ងៃពិសេសមួយសម្រាប់កញ្ញាធីសវណ្ណថាគឺជាថ្ងៃរៀបវិធីបាទមង្គលការជាមួយនឹងលោកផែងសវណ្ណរិទ្ធបាទដែលទៅរៀបការនៅតំបន់អរ៉ែងគឺជាតំបន់មួយដែលដាច់ស្រយាលស្ថិតនៅក្នុងខេត្តកោះកុងចំណែកឯការរៀបចំភ្ញៀវវិញគឺត្រឹមតែ11តុកតែប៉ុណ្ណោះហើយអញ្ជើញភ្ញៀវមកពីទីជិតទីឆ្ងាយបាទគឺទីពីទីក្រុងភ្នំពេញបាទតម្រូវឲ្យស្នាក់នៅនៅក្រោមតង់បាទគឺជាប្រភេទតង់ដែលយើងបានបង្ហាញនៅក្នុងរូបភាពនេះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ប្រិយមិត្តរបស់យើងលោកទទួលជ្រាបរួចមកហើយចំពោះជីវិតស្នេហារបស់កញ្ញាធីសវណ្ណថានិងលោកផៃសវណ្ណរិទ្ធដែលអ្នកទាំងពីរបានស្រឡាញ់គ្នាអស់រយៈពេល6ឆ្នាំមកហើយហើយអ្វីដែលជាការទន្ទឹងរង់ចាំបាទរបស់អ្នកទាំងពីរនោះគឺបានមកដល់ហើយបាទថ្ងៃនេះគឺជាថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2019ត្រូវជាថ្ងៃជ័យស្រីមង្គលថ្ងៃរៀបអាពាហ៍ពិពាហ៍របស់អ្នកទាំងពីរផងដែរទន្ទឹមនឹងគ្នានេះផងដែរពិធីរៀបបាវិធីរៀបមង្គលការរបស់កញ្ញាធីសវណ្ណថារួមជាមួយនឹងគូស្នេហ៍លោកផែសវណ្ណរិទ្ធនឹងប្រពន្ធធ្វើឡើងក្រោមអាការអញ្ជើញបាចូលរួមពីភ្ញៀវកិត្តិយសដែលជាសាច់ញាតិនិងមិត្តភ័ក្តិបាចិត្តដិតបំផត់បន្តិចបន្តួចតែប៉ុណ្ណោះដែលពិធីនេះបាននឹងប្រពន្ធឡើងនៅវេលាម៉ោង 5:30 នាទីល្ងាចនេះបាស្ថិតនៅក្នុងបាឃុំថ្មដងពៅស្រុកថ្មបាំងខេត្តកកុងគឺនៅតំបន់អរ៉ែងតែម្ដងយ៉ាងណាមិញតាតងជាមួយនឹងចំពោះបាពិធីមង្គលការរបស់កញ្ញាធីសវណ្ណថានៅតំបន់អរ៉ែងនេះបើយោងតាមកិច្ចសម្ភាររបស់លោកខេស៊ុន1ជាមួយនឹងកញ្ញាថាបាននៅថ្ងៃទី28បាលោកខេស៊ុន1បានទៅសួរបាកញ្ញាធីសវណ្ណថាតើតាវិធីមង្គលការនេះបើរៀបចំប៉ុន្មានតុកនៅក្នុងនោះផងដែរកញ្ញាធីសវណ្ណថាបានបញ្ជាក់ប្រាប់ថាបើវិធីមង្គលការរបស់នាងគឺរៀបចំចំនួន11តុកតែប៉ុណ្ណោះហើយរូបនាងនឹងធ្វើវិធីកាត់សក់បើសុំទោសវិធីកាត់ចំណងដៃនៅឯទីក្រុងភ្នំពេញវិញនេះបើតាមការបញ្ជាក់បាទមានវិធីកាត់ចំណងដៃនៅទីក្រុងភ្នំពេញម្ដងទៀតបាទនេះគឺជាការរៀបការបាទហើយជាការរៀបការមួយដ៏ចម្លែកបាទគឺនៅតំបន់អរ៉ែងហើយនៅតំបន់ព្រៃរដាច់ស្រយាលបាទទៀតយើងមិនដឹងថានាងយល់យ៉ាងដូចម្ដេចនោះទេហើយនាងនឹងបំរុងកាត់ចំណងដៃថ្មីមួយទៀតបាទដែលមានការអញ្ជើញភ្ញៀវយ៉ាងច្រើនកកបាទនៅសន្តាគារលបីមួយនៅក្នុងទីក្រុងភ្នំពេញបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា